តោះបងប្អូនថ្ងៃនេះឲ្យបងប្អូនមកមើលពីប្រព័ន្ធទុយោទឹកស្អាតទុយោ PPR ហើយនិងប្រព័ន្ធភ្លើងយើងហត់នៅលើអាយបលនេះវាដានស្នោហើយនេះយើងបាំងសំណាញ់កុំឲ្យចាប់ចូលហើយយើងដាក់ឡាប់ផលធម្មតាយើងហៅឡាប់ផលនេះចាប់ចូលច្រើនអញ្ចឹងយើងខាងអត់ទាន់បាំងថាមានចាប់ព័ន្ធទុយោទឹកនេះភ្លើងបន្តព័ន្ធយោទឹក PPR យើងតហត់ទឹកស្អាតនៅលើដវលភ្លើងយើងទៅដាក់មកទូឥឡូវយើងហត់ភ្លើងហើយការងារនេះបាច់ឡាប់ផលស្អាតបងខាងកំបាំងសំណាញ់នេះបងយកទឹកយើងចាប់មុនការងារចាប់កាបនេះចាប់កាបយោងយើងចាប់ធីឈីទៅហើយយើងចាប់កាបយោងនេះដើម្បីកុំឲ្យវាញាក់តែមួយយើងដាក់យកទឹកយកទឹកនេះនៅគេចាប់កាបទៀតបងចាប់កាបយោងនេះព្រោះដល់ពេលវាញាក់ទៅវាអាចអង្គើអញ្ចឹងត្រូវចាប់កាបយោងទឹកទៀតបងទឹកស្អាតការងារតព័ន្ធទឹកថ្ងៃនេះថ្ងៃទី30ហើយខែ11គេដាច់ខែដាច់ខែចូលខែ12ឥឡូវសៀកមួយថ្ងៃទៅកំពតស្អែកទៅកំពតស្អែកខាងស្អែកកំពតទៀតហើយ។